បាទសូមជួយបတ်ចម្រៀងស៊ីដាច់នេះបងហើយបាទសូមជួយរួមរបស់គ្នាអូនអត់ស្រឡាញ់បងទេអូនមកបោកបងយកអ្នកបងទៅអស់ហើយតែអ្នកប៉មទៅណាអ្នកទៅទេកន្លែងសោះណាបាទនិយាយលេងកំកាន់ណាស៊ីដាច់មៀងមកហើយអូនអើយអូនស្រីតើបស្គាល់គ្នាបានមួយរាត្រីមិនគួរពិសីអូនបោកបងសងខ្សែដៃដែលស្រីយកទៅតើដឹងទេពៅសំខាន់យ៉ាងណាគេពុកម៉ែបងតាំងពីដូនតាមិនគួរជីវាយកទៅទេថ្លៃស៊ីដាច់មៀងចាប់បានអូនឯងយកកន្លែងទៅលក់អីគេថាមានមានខ្លាំងខ្លាយមកពាក់ស្ពាន់សោះហ្នឹងមានលុយណាស់ទាំងនេះលោកឯងខ្សែកខ្សែដៃដៃស្រីយកទៅតើនឹងទេពើសំខាន់ប៉ុណ្ណាពុកម៉ែបងតពីដូនតាមិនគួរជីវាយកទៅទេថ្លៃស៊ីដាច់មៀងមកហើយដេញឡើយចរណៃអូនស៊ីដាច់ទាំងម៉ូតូថ្មីមួយរាត្រីបងអងពីខ្លួនត្រឹមតែមួយត្រឹមតែមួយរាត្រីសោះបងសល់តែរីអូញ៉ាំឡើយសល់តែរីអូមួយ